ទិញ tablet មួយនេះប្រើគឺចំណេញច្រើនមែនតើដោយសារតែយើងបាន tablet ដែលមានកម្លាំងខ្លាំងអាចប្រើជាមួយ laptop បានហើយបានទាំងឯវ៉ាន់ free free នឹងតម្លៃជាង700ដុល្លារនិងកម្មវិធី free ប្រើពេញមួយជីវិតទៀតអញ្ចឹងនេះគឺជា tablet កំពូលមួយរបស់ Huawei គឺ MatePad Pro 13.2 inch ដែលមានញាត់លក្ខណៈពិសេសនិងសមត្ថភាពខ្លាំងគួរឲ្យចាប់អារម្មណ៍តែម្ដងអញ្ចឹងដូចខ្ញុំបានបញ្ជាក់មកពីខាងលើថា tablet មួយនេះគឺវាអាចប្រើជំនួសជាមួយនឹង laptop បានដោយសារតែ Huawei បានបន្ថែមកម្មវិធី WPS Office PC Level 2.0 ដែលមានតម្លៃ 69.99 ដុល្លារក្នុងមួយឆ្នាំឲ្យយើងប្រើដាក់ឥតគិតថ្លៃពេញមួយជីវិតតែម្ដងហើយយើងអាចប្រើវាបានដោយកម្មវិធី Word Excel និង PowerPoint នៅលើ computer អញ្ចឹងជាក់ស្ដែងដូចជាការសែលឯកសារជា file PDF, JPEG, PNG ឬផ្ទៃឯកសារទៅកុំព្យូទ័រដែលមិនចាំបាច់ផ្លាស់ប្ដូរ format និង font ឡើយ។បន្ថែមពីនឹងទៀត Huawei ក៏បានញាត់បន្ថែមនៅ font ខ្មែរ Unicode ជាង3 iPhone ដែលអាចប្រើនិងវាយដូចនៅលើកុំព្យូទ័រដែរពិតជាងាយស្រួលមែនទែន។លើពីនេះទៅទៀត Huawei ក៏បានដាក់បន្ថែមនៅក្តារចុច Huawei Smart Keyboard ដែលមានតម្លៃ229ដុល្លារ free free មកស្រាប់មកហើយយើងអាចប្រើខ្មែរ Unicode ដូចនៅលើកុំព្យូទ័របានខណៈដែលគ្រាប់ចុចរបស់វានឹងគឺធំមានសភាពទន់យើងងាយស្រួលចុចហើយល្បឿនឆ្លើយតបនឹងក៏លឿនដែរសូមបញ្ជាក់ដែរថាយើងក៏អាចប្រើជាមួយនឹង shortcut key នៅលើក្តារចុចរបស់វាបានដែរហើយវាថែមទាំងមាន trackpad ទំហំធំគួរសមមួយដែលយើងអាចប្រើ gesture ដើម្បីវិជ្ជាបានច្រើនរបៀបដូចជាចែកអេក្រង់ជា2សម្រាប់អ្នកដែលចូលចិត្ត multitask បង្រួម window ឲ្យតូចឬឆ្លាស់កម្មវិធីជាដើមក្តារចុចនេះក៏មានស្រោមការពារតម្លៃ19ដុល្លារដែល Huawei បានដាក់ឲ្យ free ដែរដោយយើងអាចប្រើវាជាជើងទម្របានទៀតផងក្រៅពីបន្ថែមកម្មវិធី WPS Office និងក្តារចុច Huawei ក៏បានបន្ថែមនៅ Bluetooth Mouse តម្លៃ39ដុល្លារនិង M Pencil ចំនួនទី3ដែលមានតម្លៃដល់ទៅ129ដុល្លារដែរហើយខ្មៅដៃចំនួនទី3នេះគឺវាមានសមត្ថភាពកាន់តែខ្លាំងទៅទៀតព្រោះថាវាមានកម្រិតសង្កត់នឹងដល់ជាង 10,000 ដែលធ្វើឲ្យការគូសកាន់តែ smooth និង accurate ហើយវាក៏មាន touch sensor ដែលធ្វើឲ្យការ design និងការគូររូបនឹងកាន់តែងាយស្រួលឡូមែនតែនសម្រាប់អ្នកដែលចូលចិត្តគូររូបបែប digital បើយើងនិយាយពីការ design វិញ Huawei MatePad Pro 13.2 inch នេះគឺជា tablet ដែលមានគែមស្ដើងបំផុតត្រឹមតែ 3.4 mm ប៉ុណ្ណោះឬស្មើនឹងផ្ទៃអេក្រង់លាតពេញ 94% ហើយបើនិយាយពីកម្រាស់វិញក៏ស្ដើងដែរត្រឹមតែ 5.5 mm ប៉ុណ្ណោះនិងមានទម្ងន់ស្រាលត្រឹម 580 g ទៅផងអញ្ចឹងពិតជាងាយស្រួលយកតាមខ្លួនមែនទែនធ្វើឲ្យបើមានកម្រាស់ស្ដើងមែនប៉ុន្តែ tablet នេះបានបំពាក់ speaker រហូតដល់ទៅ6គ្រាប់ជាប្រភេទ stereo ហើយបើនិយាយពីគុណភាពសំឡេងវិញគឺមិន noise ទេព្រោះថាវាពីរោះរងំល្អមែនទែនអ្វីដែលរត់តែពិសេសនោះគឺវាបំពាក់អេក្រង់ទំហំធំដល់ទៅ 13.2 អ៊ីងដែលស្មើនឹងខ្នាត laptop ហើយអេក្រង់វាជាប្រភេទ flexible OLED ទំហំគេដែលមានកម្រិតបង្ហាញនឹងច្បាស់ដល់ទៅ 2.8K ជាមួយនឹងបច្ចេកវិទ្យាបន្ថែមពណ៌ PC Gamut ដែលផ្ដល់ឲ្យនូវពណ៌រូបភាពឬវីដេអូនឹងកាន់តែស្រស់ស្អាតដូចធម្មជាតិហើយអាចជះកម្រិតពន្លឺនឹងដល់ទៅ 1000 nit និងមានល្បឿនអេក្រង់ 144Hz ឯណោះដូច្នេះហើយសម្រាប់ការប្រើជាលក្ខណៈកំសាន្តមើលរឿងមើលវីដេអូអីហ្នឹងដឹងតែជក់ចិត្តមក Tablet មួយនេះមានបំពាក់ប្រទះ chip ដ៏ខ្លាំងបំផុត1និង RAM ទំហំ 12GB ដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Harmony OS 4.0 ចំពោះការប្រើជាប្រចាំទៅលើការងារជា Content Creator លក្ខណៈបែប Assassin's Script កាត់តវីដេអូនិងលេងហ្គេមខ្លះៗគឺ smooth ល្អមែនទែនអត់មានជាបញ្ហាចោលទេហើយអ្វីដែលសំខាន់នោះគឺខ្ញុំពេញចិត្តនឹងអេក្រង់ធំរបស់វាដែលដិតច្បាស់យើងងាយស្រួលមើលដូច្នេះហើយការប្រើជាប្រចាំថ្ងៃរបស់ខ្ញុំនោះគឺវាជួយសម្រួលឲ្យបានច្រើនខ្លាំងមែនទែនស្វែងបើជាទូទៅ tablet វាមិនសូវល្បីរឿងថតរូបថតវីដេអូប៉ុន្តែ MatePad Pro 13.2 inch នេះក៏បានបំពាក់កាមេរ៉ា wide ទំហំ13 megapixel ជាមួយនឹងកម្រិត aperture f1.8 និងកាមេរ៉ា ultra wide ទំហំ8 megapixel ជាមួយនឹងកម្រិត aperture f2.2 ដែលអាចថតវីដេអូនឹងដល់កម្រិត 4K 30 frame ជាទូទៅបើសិនអ្នកប្រើនឹងជាអ្នកគូររូបបែប digital ពួកគាត់អាចប្រើកាមេរ៉ាថតរូបដើម្បីធ្វើជា sample យកមកគូតាមអញ្ចឹងទៅចំណែកឯកាមេរ៉ាមុខរបស់វាវិញគឺទំហំ16 megapixel ជាមួយនឹងកម្រិត aperture f2.2 មានគុណភាពល្អសមរម្យល្មមសម្រាប់ការប្រើវីដេអូ call ឬប្រជុំ online ជាដើម tablet មួយនេះវាប្រើថ្មទំហំ 11100 mAh ដែល control ល្បឿនសាក់លឿនដល់ទៅ 88W ដែលអាចសាក់ថ្មបាន 85% ចំណាយពេលត្រឹមតែ40នាទីប៉ុណ្ណោះអូខេអញ្ចឹងសរុបមកវិញនេះគឺជាអ្វីដែលបងប្អូនគួរដឹងពី tablet Huawei MatePad Pro 13.2 inch ចំពោះខ្ញុំផ្ទាល់គាត់ថាវាពិតជាអាចជំនួសដំណើរ laptop បានមែនបើសិនជាយើងប្រើតាមកម្មវិធី Office ឬសម្រាប់ការងារ Digital Content Creator ដូចខ្ញុំដែលប្រើទៅលើការសរសេរ script និងកាត់វីដេអូបែបស្រាលស្រាលហើយវាពិតជាល្អមែនទែនសម្រាប់អ្នកដែលចូលចិត្តគូររូបបែប Digital ព្រោះថា Huawei បានដាក់ M Pencil មកឲ្យយើងនឹង free free មកអត់ចាំបាច់ទិញខាងក្រៅថែមទេម្យ៉ាងទៀតខ្ញុំគិតថាសម្រាប់អ្នកដែលចង់បាន tablet មានទម្ងន់ស្រាលស្ដើងហើយមានសមត្ថភាពខ្លាំងអាចប្រើមុខងារដោយដែលខ្ញុំបានរៀបរាប់មកពីខាងលើគឺអាចពិចារណាទៅលើ MatePad Pro 13.2 inch នេះបានអូខេអញ្ចឹងចំពោះបងប្អូនវិញយកយ៉ាងណាដែរពី tablet មួយនេះជួយ comment នៅខាងក្រោមផងពីខ្ញុំបាទសេងឡុងអរគុណសម្រាប់ការទស្សនាហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត